ចតុសនិកជនជាទីមេត្រីសូមបន្តមកទទួលជ្រាបអំពីការរីករាលដាល COVID-19 នៅក្នុងប្រទេសថៃដោយក្រសួងសុខាភិបាលថៃនៅថ្ងៃទី23ខែកញ្ញាឆ្នាំ2022នេះបានរាយការណ៍ពីការរកឃើញករណីឆ្លង COVID-19 ថ្មីៗចំនួន752ករណីបន្ថែមទៀតនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះក្រសួងសុខាភិបាលថៃនៅថ្ងៃសុក្រទី23ខែកញ្ញាឆ្នាំ2022បានរាយការណ៍ពីការរកឃើញករណីឆ្លង COVID-19 ថ្មីៗចំនួន752ករណីក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបើតាមការចេញផ្សាយដោយសារព័ត៌មានថៃ Bangkok Post ក្រៅពីការរកឃើញករណីឆ្លងថ្មីៗខាងលើអ្នកជំងឺចំនួន9នាក់បន្ថែមទៀតក៏ត្រូវបានរាយការណ៍ថាស្លាប់ផងដែរក្នុងរយៈពេល24ម៉ោងចុងក្រោយនេះខណៈអ្នកជំងឺចំនួន794នាក់ត្រូវបានអនុញ្ញាតឲ្យចាកចេញពីមន្ទីរក្រោយជាសះស្បើយក៏បញ្ជាក់ថារហូតមកទល់ពេលនេះប្រទេសថៃបានកត់ត្រានូវករណីឆ្លងជំងឺ COVID-19 សរុបនៅទូទាំងប្រទេសជាង 4.68 លានករណីក្នុងនោះមានអ្នកស្លាប់ 32,692 នាក់និងជាសះស្បើយឡើងវិញគឺជាង 4.63 លាននាក់